បាត់ជាហេតុសំណងរបងរឹងធ្វើកាត់ទូទឹងអូតូម៉ាទិកជើងភ្នំកូលេនអាញាធោះចុចតុបស្កានខែសៀមរៀម ការប្រុសសៀលថ្ងៃទី17ខែកក្កដាឆ្នាំ2023អាជ្ញាធរស្រុកបន្ទាយស្រីដឹកអាជ្ញាធរខេត្តសៀមរាបបានចុះមកទប់ស្កាត់សំណង់របងរឹងកាត់ទទឹងអូធម្មជាតិឋានៈភូមិគូលែនថ្មីឃុំត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបនៅក្បែរជើងភ្នំគូលែនក្នុងគោលបំណងដើម្បីឲ្យម្ចាស់នោះផ្អាកនិងហាមធ្វើបន្តទៀតហើយប្រសំណើនៅរឹងទទឹងអាជ្ញាធរស្រុកនិងមានវិធានការចាត់ការទៅតាមផ្លូវច្បាប់ជាក់ជាមិនខាន លោករិនឡូនអភិបាលស្រុកបន្ទាយស្រីបានប្រាប់តាមរយៈទូរសាពកាលពីថ្ងៃទី18ខែក្រុមការងារស្រុកបានចុះសហការជាមួយអាជ្ញាធរមូលដ្ឋានដើម្បីទៅមើលដល់ទីតាំងដែលជន់ល្មើសកំពង់ប្រព្រឹត្តខុសច្បាប់លួចធ្វើរបងរឹងឆ្លងកាត់អូរធម្មជាតិមួយកន្លែងស្ថិតនៅក្នុងភូមិកូលេនថ្មីឃុំត្បែងនោះដើម្បីបញ្ឈប់សកម្មភាពភ្លាមភ្លាមតែម្ដងហើយម្ចាស់ដែលបានធ្វើរបងឆ្លងកាត់អូររបស់រដ្ឋនោះត្រូវបានអាជ្ញាធរស្រុកបន្ទាយស្រីធ្វើការហៅឲ្យចូលខ្លួនមកដោះស្រាយ នៅសាលាស្រុកនៅថ្ងៃទី19ខែកក្កដាខាងមុខនេះជុំវិញករណីខាងលើនោះត្រូវបានមហាជនឬគលថាមនុស្សអើយមនុស្សសម័យនេះហើយស្អីក៏ហ៊ានធ្វើដែរដូចជាមិនខ្លាច់ច្បាប់ទំលាប់សោះពលរដ្ឋសង្ឃឹមថាអាជ្ញាធរពាក្យពាន់ក្នុងខេត្តស៊ីមរាបនឹងមានវិធានការផ្លូវច្បាប់ទៅលើម្ចាស់សំណង់មួយនេះជាជាមិនខានឡើយ